cô gọi xin nó thì gì thì chọc mê điên thì bay thế cho nó cái gì ok môn thằng cho ăn what giờ nhưng bây giờ cái lại nhìn tích đấy giờ cho về điên từ buồn bế buồn á cái sai nha bác đi chứ khơi một cái bát khơi một cái ngồi tâm ok dương riêng ấy chậm dương to tịnh ấy nhưng bây giờ cần sọc về hai chậm dương riêng mì riêng thì buồn ấy buồn bì nhé chăng dương riêng ngày nay sẽ tôn đang index nên này tham cam hàng thì ưu hiệp sự lái đấy từ riêng ai từ lấy index đấy index thì bảo phải thay sản tu đấy chân nó không năng trong năng bây giờ sẽ tới cao tha sản tu rồi chuyện đấy sẽ sự lái better index năng với chất thế này mình lái nè như vậy đó đấy chắc lắm anh ta mình lại vì sao tập viện cái chuyện phải chạy cái tết cho nhưng mà bỏ phải chiều xa tham ai đấy vì lại bỏ phải tốc này dương của bạn sẽ đọc đấy môi tiết dương nâng trong đồng bằng hai pi phiệp phọc nia rồi viên in đại thì môi muối đấy đang chạy tôm là tay mình dương cha mê đi mình ai chăng bây giờ cái pi tha vegetation index cho bỏ phải tha sùng tú bỏ rộng chiết chăng cái xe kata vi eyes eyes ni mau pi index đó đấy chẳng cứ chia quy cho thư sinh index ra tu rồi chuyện này cứ chia bị chạy cái tên hối để cái price remote sensing ក្នុងការកំណត់អត្តសញ្ញាណរបស់រុក្ខជាតិណាឬក៏ការវាស់វែងទៅលើសុខភាពរបស់វាណាតាមរយៈវាមើលឃើញថាវាមានសុខភាពល្អអត់ឬក៏វាមានបញ្ហាអត់ណាអញ្ចឹងបច្ចុប្បន្ននេះគេប្រើ remote sensing នេះគឺសម្រាប់ detect ណាសម្រាប់ធ្វើការវាស់វែងឬក៏សិក្សាទៅលើផ្នែករុក្ខជាតិព្រៃឈើទាំងនេះគេចឹងឲ្យតែពណ៌បៃតងគេហៅថារុក្ខជាតិណាអញ្ចឹងវិសន្ទុះរបស់រុក្ខជាតិនេះគឺត្រូវបានគេធ្វើការកណនាទៅលើមធ្យមណាផលធៀបរវាងរូបភាពសត្វតឡាយដែលមាន spectral បងរបស់វាហ្នឹងណាពី2ឬក៏អាចច្រើនជាង2ហ្នឹងដើម្បីគេធ្វើការកណនាហើយអញ្ចឹងលទ្ធផលនៃការធ្វើផលធៀបរវាងផលបូកផលដករវាងបងពីរបស់សេតឡាយព្រោះនៅក្នុងសេតឡាយរបស់យើងគឺមានបងច្រើនណាអញ្ចឹងការធ្វើផលធៀបហ្នឹងគឺវាតំណាងទៅលើកាមរស្មីរលកពលឺរបស់វាហ្នឹងភាពខុសគ្នាហើយយើងដឹងហើយកាលណារលកពលឺវាយ៉ាងម៉េចព្រោះវត្ថុទាំងអស់នៅលើផែនដីរបស់យើងចំណាំងផ្លាតនៃពលឺរបស់វាគឺចូលទៅក្នុងលំហគឺខុសៗគ្នាដែរដែលយើងរៀននៅឆមាសទី1ណាអញ្ចឹងការកណនាទៅលើផលធៀប
ណាប្រមាណវិធីទៅលើបងរបស់សត្វឡាយហ្នឹងគឺយើងអាចធ្វើឲ្យយើងធ្វើការប៉ាន់ប្រមាណពីកម្រិតនៃរលកពន្លឺនឹងខុសៗគ្នាណាអាការយើងដឹងពីកម្រិតរលកពន្លឺខុសៗគ្នាហ្នឹងហើយដែលយើងអាចដឹងពីទៅលើសុខភាពណាបោះរុក្ខជាតិតើវាលូតលាស់ល្អឬក៏អត់ហើយក៏វាអាស្រ័យទៅលើអីណាដូចនៅក្នុងរូបនេះណាយើងមើលបើសិនជាវារុក្ខជាតិបើវាយើងឃើញតំបន់ណាដែលមានទីតាំងណាដែលមានពណ៌ហមមានន័យថាតំបន់ហ្នឹងគឺរុក្ខជាតិវាមានការថយចុះណាឬក៏ព្រៃឈើឬក៏អីហ្នឹងមានការថយចុះប៉ុន្តែបើសិនជាយើងឃើញវាមានន័យថាពាក់កណ្ដាលបៃតងពាក់កណ្ដាលក្រហមហ្នឹងជាមធ្យមដែលយើងមើលហ្នឹងមានន័យថាវាអត់មានការប្រែប្រួលល្អក៏អត់ល្អបញ្ហាសុខភាពក៏វាអត់មានបញ្ហាណាមានតែវាប្រជុំតែម្ដងអញ្ចឹងគេអាចមើលបែបហ្នឹងតែបើសិនជាវាពណ៌ខៀវតំបន់ហ្នឹងពណ៌ខៀវឬក៏បៃតងចាស់អញ្ចឹងទៅគេចាត់ទុកថាតំបន់ហ្នឹងគឺរុក្ខជាតិលូតលាស់បានល្អណាឬក៏កម្រិតនៃរុក្ខជាតិហ្នឹងច្រើនណាអញ្ចឹងភាពខុសគ្នារវាងសន្ទុះដែលគេប្រើនៅលើសកលលោកគេខ្ញុំបង្ហាញ7 index ណាក្រៅពីហ្នឹងគឺមានច្រើនណាក្រៅពី index ទៅលើរុក្ខជាតិហ្នឹងគឺមាន index ផ្សេងទៀតអញ្ចឹងគេមាន normalized different vegetation index គេកាត់ថា NDVI ហើយមាន normalized different water index មានន័យសន្ទុះភាពខុសគ្នារវាងទឹកធម្មតាណា engagement in H ណា vegetation index មានន័យថាការសន្ទុះនៃពន្លឺណាទៅលើរុក្ខជាតិ temperature condition index គេsẽកាត់ថា TCI មានន័យថាសន្ទុះរបស់លក្ខខណ្ឌសីតុណ្ហភាពណាទៅលើរុក្ខជាតិហើយនៅ vegetation condition index VCI ណាគេថាសន្ទុះលក្ខខណ្ឌរុក្ខជាតិណាចំណែក vegetation index VHI មានន័យថាសន្ទុះសុខភាពរបស់រុក្ខជាតិណានៅក្នុងហ្នឹងក៏មាន soil adjusted vegetation index មានន័យថាសន្ទុះទៅលើរុក្ខជាតិដែលផ្អែកទៅលើកម្រិតដីណាស្ថានភាពដីអញ្ចឹងខ្ញុំនឹងបញ្យល់មួយរៀនសង្ខេបតិចមិនលម្អិតទេដើម្បីឲ្យយើងយល់ពីបន្សុទ្ធតិចទេអញ្ចឹង NDVI ដែលយើងថា normalized different vegetation index NDVI នេះគឺជាសច្ចនាករមួយ indicator មានន័យថាសច្ចនាករមួយដែលគេប្រើសម្រាប់ធ្វើការវាស់វែងទៅលើភាពបៃតងរបស់រុក្ខជាតិណាហើយអញ្ចឹងរូបមន្តរបស់វាគឺ NDVI ស្មើនឹង NIR ហ្នឹងមកពីពាក្យថាមកពីបងយើងយកបងនៅក្នុង satellite របស់យើងគឺយើងមានបងនៃ infrared ណាដល់ឲ្យបង red ហ្នឹងគឺបងពណ៌ក្រហមណាចែកទៅនឹងនៃ infrared បូកទៅនឹងបងពណ៌ក្រហមណាអញ្ចឹងនៅពេលដែលយើងកណនាលទ្ធផលវាតម្លៃរបស់វាបង្ហាញពីភាពបៃតងឬក៏តំបន់ដែលមានន័យថាបើសិនជាតំបន់ហ្នឹងដែលយើងកណនាទៅសុខភាពរបស់វាបើសិនជាចំណាំងផ្លាតក្រហមអាំងហ្វ្រាណាក្រហមអាំងហ្វ្រានឹងផ្លាតច្រើនមានន័យថារុក្ខជាតិរបស់វាគឺពណ៌បៃតងមានន័យរុក្ខជាតិល្អណាប៉ុន្តែបើសិនជារុក្ខជាតិនឹងណាពណ៌លឿងពណ៌ក្រហមខ្លាំងឬក៏ blue ខ្លាំងអញ្ចឹងរុក្ខជាតិនឹងគឺវាមានបញ្ហាវាអត់សូវល្អទេហើយតម្លៃ NDVI របស់វាគឺចន្លោះពី11នេះអ្នកនរគ្នាអាចយកវានេះទៅកណនាតាក់ទងនឹង climate change ជាសច្ចនាករមួយដើម្បីយើងសិក្សាទៅលើកម្រិតនៃការប្រែប្រួលអាកាសធាតុបានណាដែលនៅក្នុង assignment របស់យើងអញ្ចឹងគេបែងចែកវាគឺ NDVI បើសិនជាវាស្មើនឹងបូក1ណាមានន័យថាចាប់ពី0ទៅដល់បូក1មកអញ្ចឹងមានន័យថារុក្ខជាតិកន្លែងហ្នឹងគឺល្អណាវាមានកម្រិតក្រាស់បើសិនជា
វាស្មើសូន្យកណែទៅក្បែរសូន្យមានន័យថាតំបន់ហ្នឹងគឺរុក្ខជាតិអត់មានស្លឹកទេឬក៏អាចជាតំបន់ដែលជាតំបន់ទីប្រជុំជនឬក៏ដីទំនេរអញ្ចឹងទៅណាបើសិនជាយើងឃើញវាចាប់ពី0មកដល់1មានន័យថារុក្ខជាតិនៅតំបន់ហ្នឹងគឺមានបញ្ហាវាអាចខ្វះខាតទឹកវាអាចមានជំងឺវាអាចក្តៅពេកណាអញ្ចឹងយើងអាចមើលទៅលើហ្នឹងអញ្ចឹងអ្នកនរគ្នាដូចខ្ញុំបានបញ្ជាក់អញ្ចឹងយើងអាចប្រើវាទៅធ្វើជាសញ្ញករប៉ាន់ប្រមាណទៅលើភាពរាំងស្ងួតនៅតំបន់ហ្នឹងបានតើណាអញ្ចឹងអ្នកនរគ្នាអាចប្រើវាជាសញ្ញករមួយទាក់ទងនឹង climate change តើអ្នកគ្នាឃើញហើយឮអត់លោកគ្រូ តែមានអ្នកឆ្នៃបិទជប់រៀនប្រយជឿនិយាយទៅឯងពេលសំណួរហ៎មែនទេ គ្រូសុំយល់ អត់មាកនទេ ន្លែង លោកគ្រូ សុខភាពរុក្ខជាតិលោកគ្រូ ហ៎ កន្លែង0ទៅ10ហ្នឹងមានន័យថាជាតិមិនវិញ មានបើយើងនិយាយពី0ពី11ទៅ0មានន័យថាបើសិនជាយើងកណនានេះ NDVI នេះយើងឃើញតម្លៃក្រោម0ណាតើណាអញ្ចឹងមានន័យថារុក្ខជាតិរបស់យើងគឺមានបញ្ហាតើអត់វាអត់ល្អហើយតើណា បាទតន់គ្រូ បាទបើកាន់តែខិតទៅរកដកមួយអាហ្នឹងតម្លៃវាមានន័យថាវាអាចមានជំងឺឬក៏ងាប់ចិត្តងាប់អស់ហើយរុក្ខជាតិអស់ហ្នឹងតើអត់ បាទតន់គ្រូ បាទអញ្ចឹងអ្នកនរគ្នាឃើញនេះបើសិនជាយើងកណនាទៅគេមានមួយទៀតគេកណនាទៅលើ NDVI anomaly index indicator មានន័យថាគេអាចសិក្សាទៅលើសញ្ញករហ្នឹងអាចច្រើនថ្ងៃអញ្ចឹងទៅពី3ឆ្នាំជាប់គ្នាអញ្ចឹងទៅគេហៅជាគេ NDVI anomaly ណាឬក៏ anomaly ហ្នឹងណាអញ្ចឹងគេប្រៀបធៀបវាបាទណាគេប្រៀបធៀបគ្នាបើសិនជាមធ្យម10ឆ្នាំអីចឹងឬក៏3ឆ្នាំឬក៏អីចឹងទៅអាស្រ័យទៅលើអ្នកនរគ្នាអញ្ចឹងឧទាហរណ៍ថានេះឧទាហរណ៍ថាមកខ្ញុំណាបាទហើយនេះឧទាហរណ៍ថាអ្នកនរគ្នាឃើញបើសិនជាវាអានេះឃើញចាប់ពីដកអីដក 10% ទៅឃើញអត់ឃើញទេមានន័យថាបើសិនជាកម្រិតរបស់វាយើងពីដកវាគិតទៅរកដកមួយគិតប្រមាណភាគរយឃើញអត់បើនេះគេគិតជាភាគរយវិញណាបើសិនជាមានន័យថាកម្រិតភាគរយរបស់វាយើងធ្វើផលធៀបរបស់វាកម្រិតភាគរយវាកាន់តែធំយើងយកអានេះគេយក anomaly ណាយើងមកកណនាមកយើងធ្វើផលធៀបមកបើសិនជាវាអាភាគបែងហ្នឹងវាធំណាយើងកណនាទៅយើងឃើញចន្លោះពី1ដល់1មិញណាណាពី11ដល់1ហ្នឹងវាយើងកណនាជាមធ្យមផលធៀបរបស់វាទៅបើសិនជាវាឃើញបរិមាណវាផលធៀបវាណាវាឃើញពុះមានន័យថាពណ៌ក្រហមហ្នឹងមានន័យរុក្ខជាតិរបស់វាគឺអត់ល្អទេណាបើសិនជាយើងកណនាយក anomaly មិញហ្នឹងបុកនេះយើងយកអានេះគឺគិតជាភាគរយណាយើងគិតជាភាគរយយើងឃើញអានេះ NDVI នេះហើយយើងដកនេះឬក៏យើងយកNDVI anomaly នេះណាយើងយក NDVI នេះទៅចែកជាមួយនឹង NDVI anomaly គុណនឹង100ទៅយើងនឹងឃើញតម្លៃវាតែបើសិនជាវាឃើញដកបែបហ្នឹងច្រើនមានន័យថាបញ្ហារុក្ខជាតិគឺវាមានបញ្ហាដូចខ្ញុំបានបង្ហាញមិញអញ្ចឹងអាហ្នឹងគេសិក្សាទៅលើរយៈពេលវាទៅលើ NDVI ណាអូខេអញ្ចឹងតាក់ទងនឹង NDVI anomaly នេះគឺជា tool មួយយើងថាជាឧបករណ៍មួយដែលគេប្រើសម្រាប់ធ្វើការតាមដានទៅលើលក្ខណៈរបស់រុក្ខជាតិលក្ខខណ្ឌរបស់រុក្ខជាតិតើដើម្បីស្វែងយល់ថាតើរុក្ខជាតិហ្នឹងវាទទួលរងនៅឥទ្ធិពលនៃការប្រែប្រួលអាកាសធាតុហ្នឹងបាន
កម្រិតណាអញ្ចឹងអ្នកវិទ្យាសាស្ត្រឬក៏អ្នករៀបចំផែនការអភិវឌ្ឍផ្សេងឬក៏ land manager មានអ្នកគ្រប់គ្រងដីធ្លីណាគេបានព័ត៌មានហ្នឹងដើម្បីគេផ្ដល់ជាព័ត៌មានក្នុងការសម្រេចចិត្តក្នុងការគ្រប់គ្រងទៅលើធនធានធម្មជាតិតើណាអញ្ចឹងNDVI anomaly នេះគឺត្រូវបានគេប្រើប្រាស់សម្រាប់ធ្វើការតាមដានទៅលើកម្រិតនៃភាពរាំងស្ងួតណាអញ្ចឹងវាបង្ហាញថាដូចខ្ញុំបានបង្ហាញនេះបើសិនជាយើងមើលទៅណារុក្ខជាតិនឹងអត់ទៅលូតលាស់អញ្ចឹងគេអាចគិតថាណាលក្ខខណ្ឌទៅលើភាពរាំងស្ងួតមានន័យថាម៉េចមានន័យថាតំបន់ហ្នឹងគឺអត់មានទឹកគ្រប់គ្រាន់ទេដែលធ្វើឲ្យរុក្ខជាតិហ្នឹងលូតលាស់អត់បានល្អណាអញ្ចឹងនៅពេលដែលយើងកណនា anomaly NDVI anomaly នេះយើងនឹងឃើញកម្រិតភាពបៃតងវាគឺតិចមែនទេណាចំពោះតកតងនឹង land use change monitoring ការតាមដានទៅលើបម្រែបម្រួលដីធ្លីតែខ្ញុំឲ្យអ្នកនរអគ្នាធ្វើ assignment ហ្នឹងក៏អ្នកនរគ្នាអាចមើលទៅលើនឹងបានដែរណាអញ្ចឹងគេប្រើ NDVI anomaly នេះសម្រាប់ធ្វើការតាមដានទៅលើបម្រែបម្រួលដីធ្លីថាតំបន់កន្លែងហ្នឹងវាប្រែប្រួលម៉េចពីតំបន់ដែលមានព្រៃទៅតំបន់កសិកម្មឬក៏ជាការកន្លែងកាប់បំផ្លាញព្រៃឈើណាវាអស់ព្រៃឈើគឺយើងអាចប្រើ NDVI anomaly នេះដើម្បី track វាដើម្បីតាមដានវាឬក៏បំរែបំរួលពីព្រៃឈើទៅជាដីលំនៅឋានឬក៏ទីប្រជុំជនទីផ្សារអីគឺយើងអាចមើលដឹងណាអញ្ចឹងនៅពេលដែលព្រៃឈើត្រូវបានបំលែងទៅជាដីកសិកម្មឬក៏ទៅដល់ដីទីប្រជុំជនអញ្ចឹងធ្វើឲ្យកម្រិតនៃរុក្ខជាតិដែល cover នៅតំបន់ហ្នឹងគឺមានការថយចុះណាអញ្ចឹងគេអាចធ្វើការតាមដានប៉ាន់ប្រមាណទៅលើកម្រិតនៃការប្រែប្រួលដីធ្លីណាចំពោះតកតងនឹង climate change គេការតាមដានគ្រប់គ្រងទៅលើ climate change ក៏គេប្រើ NDVI anomaly នេះដើម្បីធ្វើការតាមដានទៅលើផលប៉ះពាល់នៃការប្រែប្រួលអាកាសធាតុទៅលើរុក្ខជាតិណាយើងដឹងហើយថានៅលើផែនដីរបស់យើងនេះគឺទទួលរងនៅការប្រែប្រួលអាកាសធាតុអញ្ចឹងរុក្ខជាតិគឺជាសិចនាករមួយណាដែលយើងអាចវាងាយនឹងឆ្លើយតបទៅលើការប្រែប្រួលអាកាសធាតុដែលយើងអាចឃើញពីភាពពណ៌បៃតងរបស់វាខ្លាំងឬក៏អត់មានពណ៌បៃតងអញ្ចឹងគេអាចយកវាទៅជាសិចនាករមានន័យជាសិចនាករមួយដែលបង្ហាញពីកម្រិតនៃភាពរាំងស្ងួតនៅក្នុងតំបន់ហ្នឹងបានអូខេមានសំណួរអីគ្នាយើងបាទលោកគ្រូអូខេអីទៅមើលណាអូខេចំពោះ normalize different water index មិនមានទោះនៃភាពខុសគ្នានៃទឹកណាអញ្ចឹងគេអាចដឹងពីទំនាក់ទំនងរវាងរុក្ខជាតិនិងបរិមាណទឹកនៅតំបន់ហ្នឹងបានណាគេអាចយកវាមកធ្វើមកបើសិនជាតំបន់ហ្នឹងគឺមានបញ្ហាទឹកខ្វះខាតទឹកច្រើនគឺមានន័យថារុក្ខជាតិហ្នឹងគឺប្រឈមនៅគេថា plant water stress មានន័យថាម៉េចការភាពតាមតឹងទឹករបស់រុក្ខជាតិណាមានន័យថាធម្មតានៅពេលដែលទឹករុក្ខជាតិនឹងខ្សោះខ្សោយទឹកអញ្ចឹងគេថាជារុក្ខជាតិហ្នឹងគឺមានបញ្ហាទាក់ទងនឹងទឹកណាអញ្ចឹងរូបមន្តរបស់វាគឺ NDWI ស្មើនឹងនៃ infrared យើងឲ្យបងពណ៌បងកាមេស្មីក្រហមណាដកនឹង short wave ណាចែកទៅនឹងក្រហម infrared បូកនឹង short wave អញ្ចឹងនេះគឺរូបមន្តរបស់វាអញ្ចឹងបើសិនជាអ្នកនរគ្នាឃើញតម្លៃវាចន្លោះពីដក1ទៅ1ដូចគ្នាបើសិនជាវាបូក1មានន័យថាតម្លៃវាពី0ទៅបូក1មានន័យថាកន្លែងហ្នឹងគឺមានទឹកច្រើនណាមានទឹកច្រើនបើសិនជាពី0ទៅដល់1នេះគឺឃើញភ្លឺតែស្ថានដីហ្នឹងឃើញពណ៌ភ្លឺបែបហ្នឹងទៅអញ្ចឹងអត់មានរុក្ខជាតិទេណាអត់មានរុក្ខជាតិដូចទឹកទេអញ្ចឹងយើងអាចសន្មត់បានដែរទាក់ទងនឹងបញ្ហាទឹកនេះតើនេះណាគឺយើងដល់ឡែកអ្នកនរគ្នាឃើញអានេះគឺឆ្នាំ2017
ណាខែម៉ាចនឹង2017ខែអាព្រីលណាខែ4ដែលយើងឃើញនេះខែអញ្ចឹងអ្នកនរគ្នាឃើញនេះមើលខែ3គឺមានន័យថាយើងនិយាយពី NDWI គឺកន្លែងនេះគឺពណ៌ក្រហមខ្លាំងអញ្ចឹងរុក្ខជាតិឬក៏សន្តានដីនៅកន្លែងនេះគឺអត់មានទឹកទេខ្សោះខ្សោយជាតិទឹកច្រើនវាឃើញពណ៌ក្រហមប៉ុន្តែបើសិនជាវាខែ4យើងអរគ្នាឃើញវាចាប់ដើមមានន័យថាវាលូតលាស់ល្អមានន័យថាអាចមានទឹកឡើងវិញហើយណាអញ្ចឹងរុក្ខជាតិដែលនៅពណ៌ផ្នែកជុំវិញទន្លេសាបនេះវានៅមានបញ្ហាទឹកម្ល៉េះប៉ុន្តែតំបន់ផ្សេងគឺអាចនឹងមានទឹកហើយមានន័យថារុក្ខការលូតលាស់របស់វាបានប្រសើរជាងហើយណាអញ្ចឹងយើងអ្នកនរគ្នាមើលខែនេះស្ទើរតែងាប់តែម្ដងយើងមើលទៅគឺពណ៌ក្រហមតែម្ដងហេចឹងគឺយើងមានតែតាមណាណាបាទចុះអត់មានណាឆ្លៃមួយទេលើទៀត បានលោកគ្រូ ឆ្លៃឈ្មោះរៀនណាអូខេអញ្ចឹងបើមួយទៀតយើងតាក់ Inherit Vegetation Index តាក់ទងទៅនឹងពលឺណាតែចាំងទៅលើរុក្ខជាតិអញ្ចឹងរូបមន្តរបស់វាគឺដូចគ្នាដែរដូចខ្ញុំបានបញ្យល់គឺគេសិក្សាទៅលើភាពបៃតងណាបរិមាណនៃភាពបៃតងអញ្ចឹងរូបមន្តរបស់វា NEVI ស្មើនឹង2.5 គុណនឹងក្រហមបងក្រហមពីបូកតាមពីបូកណាចែកទៅនឹងthe infrared បូកទៅនឹងC1 គុណនឹង red ដកទៅនឹង C2 បូកនឹង blue គុណនឹង blue បូក L ហើយតម្លៃរបស់វាគឺC2 នេះគឺតម្លៃវា 7.1 L ស្មើ1ណាអញ្ចឹងអ្នកនរគ្នាអាចកណនាយកលេខទៅយកកណនាបានណាអូខេខ្ញុំលឿនតិចណាអញ្ចឹងនៅពេលដែលអ្នកនរគ្នាកណនាទៅលើ Inherit Vegetation Index វានឹងឃើញស្ថានភាពបែបនេះដូចខ្ញុំបានបង្ហាញខាងដើមដែរបើសិនជាវាឃើញពណ៌ក្រហមមានន័យថារុក្ខជាតិមានការថយចុះណាបើសិនជាបើវាអត់ថយចុះទេមានន័យថាវាចន្លោះពណ៌ក្រហមនេះមានន័យវា stable មានន័យថាវាអត់ប្រែប្រួលទេណាបើសិនជាពណ៌បៃតងចាប់អញ្ចឹងវាកើនឡើងណាចំពោះតកតងនឹង vegetation សន្ទុះ temperature condition index សន្ទុះទៅលើលក្ខណៈខណ្ឌរបស់សីតុណ្ហភាពអញ្ចឹងលក្ខខណ្ឌទៅលើសីតុណ្ហភាពនេះត្រូវបានគេប្រើសម្រាប់កំណត់ទៅលើភាពតានតឹងទៅលើរុក្ខជាតិដែលកើតឡើងដោយសារតែសីតុណ្ហភាពណាឬក៏ភាពភាពដែលអត់ទឹករបស់វាណាទឹកមានទឹកឬក៏ភាពអត់ទឹករបស់វាអញ្ចឹងត្រូវបានគេកណនាទៅលើសីតុណ្ហភាពទៅលើអតិបរមានិងអបបរមាណាដែលយើងអាចដឹងពីចំណាំងផ្លាតរបស់កម្ដៅណាអញ្ចឹងអ្នកនរគ្នាអាចឃើញ CTI ស្មើនឹង100គុណនឹង BT max ណាគុណនឹងBT ចែកទៅនឹងBT max គុណទៅនឹង BT min max MA នេះមានន័យថា maximum ណាហើយ min នេះមានន័យថា minimum ណាអញ្ចឹងនៅពេលដែលយើងកណនាឃើញដូចគ្នាដែរគឺដូចខ្ញុំបានបញ្ជាក់អញ្ចឹងនៅពេលដែលយើងកណនាវាបង្ហាញអំពីចំណាំងផ្លាតនៃពលឺចូលទៅក្នុងចំណាំងផ្លាតនៃពលឺប្លុកព្រះអាទិត្យដែលចាំងផ្លាតត្រឡប់ចូលទៅក្នុងលំហវិញត្រូវបានចាប់ដោយ satellite ណាអញ្ចឹងជាធម្មតា BT នេះគឺជាពន្លឺណាភាពភ្លឺណារបស់សីតុណ្ហភាពហើយ
តែគេកណនីជាធម្មតាគេកណនីវាជារៀងរាល់សប្តាហ៍ដោយយើងប្រើប្រាស់ទៅលើ satellite ណាអញ្ចឹងគេអាចសិក្សាអាចថាជាទុង20ឆ្នាំអីចឹងទៅណែឧទាហរណ៍ថាចាប់តាំងពីឆ្នាំ2002មកដល់17ឆ្នាំអីចឹងទៅអញ្ចឹងគេអាចសិក្សាពីឆ្នាំ2002ដល់បច្ចុប្បន្នអីចឹងទៅអញ្ចឹងគេអាចសិក្សា temperature នេះគេអាចសិក្សារយៈពេលយូរណាយូរអញ្ចឹងនៅពេលដែលយើងឃើញអានេះគឺយើងមើលស្ថិរតានភាពគឺខុសគ្នាទៅលើរុក្ខជាតិតែគេសិក្សានៅគ្រីស្ណាណាអញ្ចឹងអ្នកនរគ្នាមើលអានេះគឺSeptember 2016អានេះ2014អានេះ2015អញ្ចឹងអ្នកនរគ្នា2014គឺយើងមើលទៅលើរុក្ខជាតិស្ថិរតានភាពគឺមានក្តៅតែតំបន់នេះទេខែដូចគ្នាប៉ុន្តែ September 2015យើងឃើញនៅគ្រីស្ណាគឺស្ថិរតានភាពគឺក្តៅខ្លាំងតែម្ដងណានៅឥណ្ឌាណាចំណែក2016ចាប់ដល់ថយចុះវិញអញ្ចឹងយើងអាចមើលទៅលើកម្រិតនៃស្ថិរតានភាពបែបហ្នឹងបានអានេះគឺសុទ្ធតែជាកន្ទប់ដែលតាក់ទងនឹង assignment របស់អ្នកនរគ្នាអត់ពេលអ្នកនរគ្នាធ្វើអ្នកនរគ្នាទៅធ្វើបែបហ្នឹងអញ្ចឹងគេបង្ហាញនេះបើសិនជាពណ៌ក្រហមខ្លាំងមានន័យថាកន្លែងហ្នឹងគឺវាប្រឈមទៅនឹងភាពរាំងស្ងួតខ្លាំងណាក្តៅខ្លាំងណាបើសិនជាឃើញយើងពណ៌បៃតងមានន័យថាវាអត់សូវប្រឈមទៅនឹងសីតុណ្ហភាពក្តៅខ្លាំងទេចំពោះ vegetation condition index ណាអញ្ចឹងគេអាចប្រើជាមួយគេកាត់ VCI អញ្ចឹងយើងអាច compare វាទៅជាប្រៀបធៀបវាទៅជាមួយនឹង NDVI ដែលយើងបានគណនានៅខាងដើមណាដើម្បីទៅមើលទៅលើតម្លៃវាដែលមានការប្រែប្រួលក្នុងអំឡុងពេលឆ្នាំមុនណាអញ្ចឹងរូបមន្តរបស់គេគឺ VCI ស្មើនឹង100គុណនឹង NDVI យើងគណនារូបមន្តវិញដក NDVI អបបរមាណាចែកទៅនឹង NDVI អតិបរមាដកទៅនឹង NDVI អបបរមាណាអញ្ចឹងយើងឃើញ VCI ហើយណាអញ្ចឹងតម្លៃរបស់វាគឺវាមានការប្រែប្រួលពី0ទៅដល់100ណាពី0ទៅ100អញ្ចឹងមានន័យថាបើវាខិតទៅរក0មានន័យថារុក្ខជាតិលេខហ្នឹងគឺមានបញ្ហាខ្លាំងណាបើសិនជាវាខិតទៅរក100គឺវាអត់សូវមានបញ្ហាទេណាអញ្ចឹងអ្នកនរគ្នាអាចឃើញទៅលើអានេះគឺផែនទីដែលយើងយកចេញពីNorway ណាឆ្នាំ2017នៅលើពិភពលោកតែម្ដងអ្នកនរគ្នាឃើញពីកម្រិតនៃភាពរាំងស្ងួតរបស់វាណាគេបែងចែកពីនេះគឺចាប់ពី12តាម6ដល់ទៅនេះគឺជាចំណុច0ណាគិតជាភាគរយរបស់គេណាគេយើងអាចឃើញកន្លែងណាពណ៌ក្រហមកន្លែងហ្នឹងឯងគឺជាតំបន់ដែលរុក្ខជាតិមានបញ្ហាណាពណ៌ក្រហមណាចំពោះដែលពណ៌បៃតងគឺអត់ពណ៌ខៀវគឺអត់សូវមានបញ្ហាទេណាអូខេចំពោះ vegetation health index ណាតកតងនឹងសន្ទុះសុខភាពរបស់រុក្ខជាតិអញ្ចឹងគេប្រើវាដើម្បីធ្វើការពិនិត្យទៅលើសុខភាពរបស់រុក្ខជាតិដែលឬក៏បញ្ចូលនេះដើម្បីធ្វើការប៉ាន់ប្រមាណទៅលើភាពសំណើមឬក៏ភាពក្តៅរបស់រុក្ខជាតិណាជាធម្មតាគេអាចប្រើរូបភាពឬក៏រុក្ខជាតិដែលមាន resolution របស់វា1គីឡូណាគឺគេប្រើដោយ satellite VIIRS ណាអញ្ចឹងរូបមន្តរបស់វាគឺ VHI ស្មើនឹង alpha ណាគុណទៅនឹង VCI យើងគណនាលើកមុនបាញ់មិញបូកទៅនឹង1ដក alpha គុណនឹង temperature condition index ណាដែលយើងគណនាមុនរបស់យើងបាញ់មិញអញ្ចឹងគេអាចបែងចែក VHI នេះទៅជា4 class មានន័យថាបើសិនជាយើងរកឃើញវាតូចជាង10ណាមានន័យថាវាមានភាពរាំងស្ងួតនឹងធ្ងន់ធ្ងរប៉ុន្តែបើសិនជាវាចន្លោះពី10ទៅដល់20ណាមានន័យថារងមិនធ្ងន់ធ្ងរណាស់ណាទេណា
បើសិនជាវាចន្លោះពី20ដល់30ល្មមណាជាមធ្យមណាប៉ុន្តែបើសិនជាឃើញពី30ទៅដល់40ណាអញ្ចឹងគឺយើងមានន័យថាវាទេចង់ខិតទៅរកភាពរ៉ាស្ងួតហើយប៉ុន្តែបើសិនជាធំជាង30តម្លៃវាគឺអត់មានជួបបញ្ហានៅភាពរ៉ាស្ងួតទេអរគ្នានេះអ្នកនរគ្នាឃើញផែនទីនេះគឺគេសិក្សានៅខែ September ណាថ្ងៃទី16 2021ចំណែកផែនទីមួយនេះគឺសិក្សានៅ September ថ្ងៃទី15ថ្ងៃទី2020អានេះគឺសិក្សារយៈពេល37សប្តាហ៍អានេះគឺសិក្សារយៈពេល37សប្តាហ៍ដែរអញ្ចឹងអ្នកនរគ្នាគ្រាន់តែឃើញបែបហ្នឹងយើងអាចដឹងថានៅថ្ងៃឆ្នាំ2020នេះគឺកម្រិតភាពរាំងស្ងួតរបស់វាគឺកើនឡើងអានេះគឺអត់សូវប្រមាណនេះណាអានេះគឺមានតាមដុំដូចនៅបាត់ដំបងណានៅព្រំដែនពោធិ៍សាត់ណាកោះកុងពោធិ៍សាត់បែរគ្នាណាចំណែកនេះគឺទៅតែទូទាំងប្រទេសកម្ពុជាគឺប្រឈមមុខនឹងភាពរាំងស្ងួតតែម្ដងយើងមើលឃើញច្រើនអូខេចំពោះ Solid Charge Vegetation Index ណាគេ CV អញ្ចឹងគេប្រើវាសម្រាប់ធ្វើការតាមដានទៅលើសន្ទុះរុក្ខជាតិណាដើម្បីធ្វើការប៉ាន់ប្រមាណពីមើលទៅលើលក្ខណៈភាពភ្លឺរបស់ដីដែលលក្ខណៈភ្លឺរបស់ដីនេះវាមានតាក់ទងជាមួយទៅនឹងមានទំនាក់ទំនងជាមួយនឹងបរិមាណពលឺដែលមាននៅក្នុងរុក្ខជាតិហ្នឹងណាអញ្ចឹងរូបមន្តរបស់វា CV របស់វាគឺ near infrared ដក red ចែកទៅនឹង near infrared បូក red បូកនឹង L គុណនឹង1បូក L ណាអញ្ចឹង L របស់យើងគឺស្មើ1ណាបើសិនជាក្នុងករណីដែលតំបន់នឹងមានន័យថាអត់មានរុក្ខជាតិទេណាគេយកតម្លៃ L ស្មើ1ក្នុងមានន័យថា L នេះគឺជាតម្លៃដែលមានការប្រែប្រួលអាស្រ័យទៅលើកម្រិតក្របដណ្ដប់របស់រុក្ខជាតិណាបើសិនជា L នេះស្មើ1មានន័យថារុក្ខជាតិក្របដណ្ដប់មធ្យមបើសិនជា L នឹងស្មើ0.5មានន័យថាតំបន់ហ្នឹងគឺមានកម្រិតរុក្ខជាតិពុះប៉ុន្តែបើសិនជា L ស្មើ0មានន័យថាអត់សូវមានរុក្ខជាតិទេណាអញ្ចឹងតម្លៃវាដែលយើងកណនាទៅCV index របស់វាគឺដក1ទៅដល់1ដូចគ្នាណាអញ្ចឹងអ្នកនរគ្នាឃើញអានេះគឺជារូបភាព satellite ណាដែលយើងឃើញមានតាក់ទងដែលយើង composite របស់វានៅពេលដែលយើង composite 3បងលើកមុនណាចំណែកឯខាងស្ដាំនេះគឺគេសិក្សាទៅលើ Solid Charge Vegetation Index អ្នកនរគ្នាឃើញពីបំរែបំរួលរបស់វាណាអត់ដូចរូបភាពដែលយើងcomposite ទេណាដែលយើង composite កន្លងមកគឺយើងឃើញពណ៌បៃតងគឺបែបហ្នឹងប៉ុន្តែបើយើងសិក្សាទៅលើកម្រិតដីណាអ្នកនរគ្នាឃើញវាមានការប្រែប្រួលណាចំពោះ Combined Drought Index អានេះគឺតាក់ទងនឹងអ្នកនរគ្នាគេថា Combined Drought Index យើងទៅកាត់ CDI អញ្ចឹងគេអាចកំណត់ទៅលើតំបន់ណាដែលមានភាពរាំងស្ងួតណាមានន័យថាតំបន់ដែលមានបញ្ហាប្រឈមទៅភាពរាំងស្ងួតកសិកម្មគឺជាតំបន់ដែលមានរុក្ខជាតិដែលអាចទទួលរងនៅការគម្រាមកំហែងដោយភាពរាំងស្ងួតណាអញ្ចឹងនៅក្នុងហ្នឹងគេបែងចែក color បែបនេះនៅពេលអ្នកនរគ្នាធ្វើបែបនេះអ្នកនរគ្នាអាចធ្វើបែបហ្នឹងបានមានន័យថាបើសិនជាយើងកណនាទៅណាSPI នេះមកពីពាក្យstandard ណា precipitation index ណាកម្រិត3តូចជាង11ឬក៏ SPI នេះតូចជាងចន្លោះតូចជាង12អញ្ចឹងគេគ្រាន់ថាវាអត់ទាន់មានភាពរាំងស្ងួតទេមានន័យថា watch កម្រិត watch នេះមានន័យយើងអាចគ្រាន់តែមើលបានយើងអត់ទាន់ចាំបាច់រកវិធានការធ្ងន់ធ្ងរទេណាបើសិនជាពណ៌លឿងបែបនេះមានន័យថា
SMS ណា SMA របស់យើងហ្នឹងទូជាង1ហើយនឹង SPI របស់យើងហ្នឹងកម្រិត3ហ្នឹងទូជាង11ឬក៏ទូជាង12ណាអញ្ចឹងគេបញ្ចូលទៅនឹង SMA ណាអ្នកអរគ្នារៀនជាមួយគ្រូបន្លេងតែជានឹងយល់ concept នឹងច្រើនជាងហ្នឹងទៀតណាអញ្ចឹងបើសិនជាយើងឃើញបែបហ្នឹងពណ៌លឿងមានន័យថាវាចាប់ដើមបើយើងនិយាយទៅដូចជំងឺអញ្ចឹងណាខ្ញុំចង់ឥឡូវខ្ញុំលើកទៅជំងឺទៅណាបើទៀតថាកន្លែងនេះបើយើងទៅពិនិត្យជំងឺមានន័យថាគេគ្រាន់តែឲ្យយើងតាមដានណាអត់តមានបញ្ហាទេប៉ុន្តែបើសិនតែយើងកណនីទៅឃើញយើងកណនីទៅឃើញពណ៌លឿងមានន័យថាម៉េចបើជាជំងឺវិញគេថាយើងអាចតមហានេះធ្វើលំហាត់អីចឹងទៅឧទាហរណ៍ទៅចឹងតោះនេះប៉ុន្តែបើសិនជាយើងឃើញដាក់ពណ៌បែបនេះណានេះគឺលក្ខខណ្ឌដូចខ្ញុំបានអ្នកនរគ្នាអាចមើលបន្ថែមបើសិនជាយើងមានពណ៌ក្រហមបបនេះមានន័យថាម៉េច alert មានន័យថាអ្នកឯងត្រូវតែព្យាបាលហើយបើសិនជាជំងឺវិញណាអញ្ចឹងភាពរាំងស្ងួតក៏ដូចគ្នាដែរមានន័យថាអ្នកឯងត្រូវតែបើសិនជាដំណាំវិញអ្នកឯងត្រូវតែបូមទឹកដាក់ហើយតើណាបើសិនជារុក្ខជាតិនឹងខ្វះទឹកយើងត្រូវបូមទឹកដាក់ហើយបើសិនជារុក្ខជាតិនឹងមានទឹកគ្រប់គ្រាន់ប៉ុន្តែវាងាប់អីចឹងអ្នកវាត្រូវឧទាហរណ៍សត្វស៊ីអីចឹងទៅអ្នកឯងត្រូវតែបាញ់ថ្នាំហើយដើម្បីការពារហើយមានតែ alert ហើយដើម្បីឲ្យយើងព្យាបាលឬក៏អីណាប៉ុន្តែបើសិនជាយើងដាក់ទៅលើពណ៌នេះអ្នកនរគ្នាអាចមើលលក្ខខណ្ឌរបស់គេនៅខាងនេះបើសិនជាឃើញចេញពណ៌នេះមានន័យថាម៉េចមានន័យថាមានន័យថាកន្លែងខ្លះគឺត្រូវតែព្យាបាលហើយប៉ុន្តែព្យាបាលនឹងយ៉ាងម៉េចឧទាហរណ៍ថាខ្វះទឹកយើងបាញ់ទឹកដាក់បើសិនជាខ្វះជីយើងដាក់ជីបើសិនជាយើងមើលទៅអូចទឹកក៏មានជីក៏មានគ្រប់គ្រាន់ប៉ុន្តែស្លឹកជ្រូកសត្វស៊ីអញ្ចឹងយើងត្រូវបាញ់ថ្នាំសត្វតើណាត់គេថា partial recovery ណាប៉ុន្តែបើសិនជាយើងឃើញពណ៌នេះតែម្ដងគេ full recovery មានន័យថាម៉េចបើយើងនិយាយពីដំណាំឧទាហរណ៍ថាយើងដាំកៅស៊ូអញ្ចឹងមានថាវាទទួលរងដល់ការគម្រាមកំហែងដោយភាពរាំងស្ងួតហើយអញ្ចឹងវាងាប់ហើយវាអស់ហើយអញ្ចឹងអ្នកអង្គនេះត្រូវតែជួដីហ្នឹងហើយដាំកៅស៊ូឬក៏ដាំបន្លែអីឡើងវិញមានន័យថាជួលវាឡើងវិញទាំងស្រុងតែម្ដងអូខេតោះនេះគឺយ៉ាងតោះណាត់បាទលោកគ្រូតនអូខេអញ្ចឹងនៅក្នុងហ្នឹងចំពោះនៅស្រុកយើងនៅអាស៊ីអាគ្នេយ៍យើងគេមានជា website ណាសម្រាប់គេធ្វើការព្យាករទៅលើកម្រិតភាពរាំងស្ងួតហ្នឹងអញ្ចឹងនៅនេះអ្នកនរឃើញមានមានន័យថា day 0 day 1 day 2 day 3ហ្នឹងគឺបង្ហាញពីកម្រិតនៃភាពរាំងស្ងួតហើយបាទនេះអញ្ចឹងអ្វីដែលលក្ខខណ្ឌបាញ់មានឧទាហរណ៍ថានេះពណ៌ក្រហមនេះមានថា extremely drought អញ្ចឹងគេតាមដានជាប្រចាំថ្ងៃគេធ្វើការព្យាករហើយអ្នកនរឃើញខាងឧតុនិយមគេដឹងគេធ្វើការព្យាករអញ្ចឹងគេអាចព្យាករថានេះដូចអានេះគឺនៅថ្ងៃទី24ខែ4ឆ្នាំ2021អញ្ចឹងគឺនេះតំបន់នៅខេត្តព្រះវិហារនេះថ្ងៃហ្នឹងគឺយ៉ាងម៉េចគឺវាទទួលរងនូវភាពរាំងស្ងួតខ្លាំងណាអញ្ចឹងមួយផ្នែកនៅប្រទេសឡាវគឺទទួលរងនូវភាពរាំងស្ងួតខ្លាំងដែរណាប៉ុន្តែបើយើងមើលនេះគឺអត់ទាន់មានន័យថាវាចាប់ដើមអាចនឹងមានការភាពរាំងស្ងួតហើយអញ្ចឹងគេធ្វើការព្យាករទុកដើម្បីតាមដានដើម្បីគេរកដំណោះស្រាយក្នុងការសង្គ្រោះឬក៏គ្រប់គ្រងកាត់បន្ថយផលប៉ះពាល់ទៅលើភាពរាំងស្ងួតហ្នឹងអូខេតោះនេះគឺយើងបាទលោកគ្រូបាទគេបើអត់មានរឿងរបស់ទៀតចប់អូខេហើយគឺយើងលោកគ្រូខ្ញុំសុំសួរមួយបាទ
លោកគ្រូអាសម្រាប់ប្រពន្ធនោះយើងគួរប្រើប្រាស់មិនទេលោកគ្រូ Tiết dừng riêng này nè mê riêng tí bua nè nè thấy á đấy nè mê riêng tí bua nè ចាលោកគ្រូ à quay để dừng riêng làm bánh mấy dừng còn chỉ còn tập đây ta đấy ta đó nè cái nó phải là mê riêng được trong cha tao muốn được miền ban mơ hả hả miền ban mơ ấy miền ban mơ điện mê riêng điện đấy ta này dừng ở riêng tiếng ở đây dừng riêng buổi này chứ ta đó ok to ở lại dừng ăn vào tem đó rồi cô gọi lên mất thì vậy được thì dừng kịch bật ở lá chứ cho mặt bằng hai nó là mê điên tí đây này ở đây mình mê điên hay mình phép tổng quy mô của này đây thầy nói thế cho thầy nói How in the crew. ok chán ngày nay dân đôi dân rụng lực vì môn tích đấy dân rụng lực vì môn tích dân fra ở string nhằm đặt nốt mới sẵn string chán nó không cô gọi là chính cái fra ở platform một cái cứ string tại vì muốn dân phải tại string thì đấy chán dân đừng fra string đấy đặt vào cái chọn mất string đấy string thì chán ưu tiên tha string ní cứ cái trâu fra nhập hàng muối đại dương chun po miền viết từ trong Google Engine ta nói cô cái limon dương phải là string muối đấy dương còn là fra string muối dương ở chun tiền phần tay cái này nó phải là dương tục bị mốc mình này thay dương bị chun po miền đang tục trong Google Engine hai dương ai tiền như một fra nó phải là muối đấy chẳng ưu tiên tha trongประกาศអធិមួយយើងដាក់ថា a string ស្មើនឹងឧទាហរណ៍ខ្ញុំដាក់ថា to cloud to the cloud នៅក្នុងមេរៀនយើងមានទេណាអូខេខ្ញុំដាក់ semicolon អញ្ចឹងឧទាហរណ៍ខ្ញុំបង្កើតអធិមួយទៀតខ្ញុំដាក់ថា string ស្មើនឹងអីគេស្មើនឹង string ហើយខ្ញុំបើកវងចោលខ្ញុំ copy ឥឡូវនេះយកមកដាក់copy ឥឡូវនេះយកមកដាក់មានន័យថាម៉េចមានន័យថាខ្ញុំអានេះខ្ញុំបញ្ជូនវាទៅបញ្ជូនវាទៅក្នុង Google លើដឹងទេណាអញ្ចឹងនៅពេលដែលអ្នកនរគ្នា print យើង print មកឧទាហរណ៍ខ្ញុំដាក់ថា where to ណាហើយខ្ញុំប្រើ comma string ណាយើងយកអាណាមកនេះយើងយកនេះមកបើសិនជាអ្នកអត់ឃើញ kill ໄວ copy វាមកយើងយកមកកាន់អានេះថាវាមកណាអូខេអ្នកអត់ឃើញនៅពេលដែលខ្ញុំដាក់បែបហ្នឹងវាអត់អោយរ៉ាននេះនេះភាសាអីឃើញអត់គឺអត់អោយរ៉ាននេះ
ឃើញទេហេតុអីតែខ្ញុំចូលថ្មីណាដោយសារតែខ្ញុំបើកវាទុកយូរពេកណាខ្ញុំបើក copy ចូលថ្មីខ្ញុំយកអានេះខ្ញុំដាក់នៅក្នុងនេះអូខេចាអានេះខ្ញុំបាត់ចេះដោយសារតែខ្ញុំបើកវាទុកយូរពេកអញ្ចឹងវាអត់ឲ្យឃើញអត់អញ្ចឹងខ្ញុំរានតាមមកមើលនេះអញ្ចឹងយើងអានេះយើងអាសាញវា string យើងឲ្យវា to cloud ដល់ពេលយើងបង្កើតអត្ថេមួយទៀត ee string យើងដាក់ថា ee string ហើយយើងយក ee របស់យើងនេះបញ្ជូនវាទៅក្នុង cloud ណាអញ្ចឹងយើងដាក់យើង print មកយើងដាក់ថា វា to cloud មានន័យថាយើងបញ្ជូនវាទៅក្នុង Google Engine ក្នុងម៉ាស៊ីនរបស់វាបាទនេះឃើញទេបាទណា តោះលោកគ្រូ បាទមួយទៀតយើងមិនបាច់ចាំសរសេររូបមន្តដូចខ្ញុំឥឡូវនេះក៏បានដែរយើងអាចដាក់អត្ថេរយកតែម្ដងអាចដាក់នៅនេះទៅឧទាហរណ៍ថាអ្នកនរគ្នាអាចសរសេរបែបនេះក៏បានដែរសរសេរថា a ឥឡូវដាក់ថា e string ស្មើនឹងអីគេស្មើនឹង ee string បើវងចោខ្ញុំ copy ឥឡូវនេះខ្ញុំដាក់បានដូចគ្នាណា copy មកអញ្ចឹងខ្ញុំឧទាហរណ៍ថាខ្ញុំបិទអានេះចោលបិទវាចោលសិនអ្នកនរគ្នា print មើលឃើញដូចនេះអត់សាក print មើលណាខ្ញុំ print ហើយ copy នេះមកខ្ញុំជិល print វាណាអញ្ចឹងអ្នកនរគ្នា print មើលឃើញដូចឥឡូវអត់ឃើញដូចហ៎ឃើញអត់អញ្ចឹងយើងពេលខ្លះយើងមិនចាំបាច់បង្កើតអត្ថេរច្រើនឲ្យញ៉ៃទេប៉ុន្តែពេលខ្លះក៏យើងត្រូវតែបង្កើតវាដែរណាអញ្ចឹងយើងបង្កើតវាមក string យើងដាក់អត្ថេរនេះតម្លៃវាចូលតែម្ដងអញ្ចឹងដល់ពេលដែលយើង print វាអាហ្នឹងវាចេញឲ្យយើងតែម្ដងបាទនេះគឺយើងយកលីហ្នឹងហ៎នៅលោកគ្រូនៅ តាធ្វើមកគ្នាយើង
Nào đấy thì vậy đấy ហើយលោកគ្រូ cái miền sông đua át ហ៎ mẹ nè ហើយលោកគ្រូ thì đi cho mới tiết à tôi dừng lực làm quên cái này phải này việc time y môi tiết à đó ok môi tiết dừng phải number bây giờ phải string đấy anh ấy đôi khi này đấy dừng thầu bờ sân gì dừng lần muốn dừng thành là phải quá hay number hết dừng ấy hãy smart nắng y cái là muốn smart nắng y cái chẳng từ mà nắng lệ y chẳng từ đó ok cái này just smart number nhưng đặt ta e dot number như thêm number một number đây bỏ bỏ cùng chó nhưng đặt ta mặt dot e okay, sorry tôi tao mới chúng ta sẽ đi cả lắm đấy tránh nhầm đặng này thêm được muốn làm là server đấy server tôi tao mới dương print ra sao vậy print đấy ý cái ý smart đấy tôi biết dương copy anh đi máu đi server dương một phát anh ấy dương connect với xía ý smart mã thì dương bên cha mất ý smart mã bên cha mấy connect xía là dương sạc print mà ý dương smart mã E ស្មើ2.71 លោកគ្រូ và đây nó khăn connect dương chứ cái nhát connect dương mình IPประมาณ71ยังได้นะแล้วสาก print มา smart มะthì cái nhát P71ประมาณใช่ไหมอันนั้น E เนี่ยมัด E นั่นคือดาวแต่เลยเป็นเชียร์บ่เยอะได้แต่นี้ตอนอย่างนี้พอตายเปอร์เซ็นต์chỉ dương vô đấy đầu tiên ta trong print vá chúng ta ta log y ý smart năng đấy dương dụ copy ở đi máu để copy lấy đi máu log log nhưng bằng vùng đó dân xạ print về smart mã như vậy thì ta print log ý log ý smart mã sao mà mấy gì vậy print log ý dân vô log ý đi dùng lại máu smart mã ta print với smart mã như vậy log để ý smart mã bên trong ấy bên trong ấy ok nhập sale mua sắm
đấy chúng ta tha year 3 3 ngày tí phim 7 Zone 7 bọn phim 5 và sao mà mấy log grid ý mà mán yes thằng mới log grid ý mà mán Cú mà nhâm smile mui cứ. và ran mấy em sẽ mà mán ខ្ញុំប្រានស្មើមួយដែរលោកគ្រូ và chắc là không cu gọi lên chín cứ dương ai chơi của bạn thi cái được chia bàn này ta đấy nhưng ran mới mà mán mùi thế chắc log grid ý cái mà mùi đó nó nét gì ấy cho nó ok bây giờ tiền đấy cái gì ấy miếng đi bật đi cháu ok bật miếng gì tầm một tiền dương dương phải lì mà đòn đấy lì ngày muốn dương liền đây hỏi lì ngày muốn dương dương bàn gì này thở lì vào dương đi dương dương make a sequence hạt về đấy dân như thơ mấy dân muốn nhưng mà lý mà năng đọt lì má ở tiền thá thì nó bao cùng chó nghiệp mối ý 7 4 5 6 7 7 4 đúng không đấy ok là dân print mấy thì dân print print về mấy print về mấy là dân print về print elite elite smart với thao về mà vài cái này sẽ print mấy đấy dân liên lên môn hai một đó ngay thật Khối xong xuôi mui. và đúng không đúng không Khối bên nhâm tệ cho group nhâm chơi tới error.
A server is not defined. Mình đây tham ấy. Đi, mơ đi. Và server number. Đó là cái nè, server ní. Versus. Là chỉ đọc bay. Nè, dương mơ đi cái khó này. Là chỉ đọc bay server dương sẽ thở nè. Thứ nhất. Dương bật o mùi thứ nhất. Cái bắt o à? Bạn là khổ khơi nhỉ? Ok, hai nấy. Bạn là khổ. Hai nấc đi, hai nấc. Dương print với dương chênh như cái này, Nè, liên nhiệm mùi đó đang buồn thật. Chẳng hết. Bạn đã cử. Và tại dương miên một biếp tiếp. Dương ai prai cái lực môn bên chàm ấy thì ấy. Đấy, make it easy. Đấy, bên chàm ấy. Make a sequence. Thật, bên chàm mất. The easy way. Bên chàm mất. Đấy cái hạt về đấy, tham như một chuyện đó là bây giờ hạt về. Ở trên ngày muốn dương thơ mấy cái chàm ấy cái gì vậy? Bên chàm mất. Một copy đó mà chưa thấy. Dương đã là Chrome. Dương đã ta sequence. Bên chàm ấy cái gì vậy này? Mai cái mà năng elite hai dương time sequence là nhỉ? Mình chạm hết hai dương ở đạo vùng cái trọ thì ra nghe thì đầu tiên thay dương trong thì môi đòn muốn dương chùm nó chạp đám thì môi đòn muốnแบบนั้นlục kia đi cháu thứ nhất trong print sequence đấy trong print sequence print mất đôi trả lời đấy như tạm mở mất print đôi trả lời đó đôi đó sao mà mấy đôi chứ đôi kia Ôi kia là cô. đôi kia Đôi cho cái đôi. Đôi kia là thì khổ. ta nói được kia trong buổi nào thua chiến phi này bé cái đôi kia buổi nào thua chiến Crown số chiên cổ sequence. và lươn chiên thật như điên hay thấy bé Nhầm thua gà khang krong bàn của khang lớp ắt bàn. thấy thấy bạn
ត់ដឹងដែរ នេះអាក្រោមអ្នកនរគ្នាចង់ដាក់1 លើ 1000 បានទេតើអត់បានមើល 1000 អ្នកនរគ្នាចេញមកនិយាយឃើញ1 លើ 1000 អត់ឃើញអត់លឿនទេឃើញអត់ឃើញគ្នាយើងគ្រូលេទៅបើឧទាហរណ៍ថាយើង បានឃើញលោកគ្រូ បាទលើកមុនយើងធ្វើមិនលើកមុនយើងឧទាហរណ៍ថាយើងចង់បានរៀងរាល់10ហើយ10យក1 10យក1យើងធ្វើមិនដាក់លេខ10ពីនេះមកឃើញអត់ចឹងអត់គ្នាយើងមិនចាំអត់យើងរានវាឡើងវិញវាឃើញ10អានេះគឺ1 បូក 10 បាន 11 11 បូក 10 ទៅជា 21 21 បូក 10 31ឃើញអត់នេះឃើញអត់លយអត់លឿននេះលឿនអត់អូខេតោះណាគ្នាយើងបាទចុះយើងប្រើឥឡូវយើងប្រើ get ណាយើងប្រើអូខេមួយទៀតយើងប្រើ value យើងទាញតម្លៃ value ណាអូខេ value របស់យើងស្មើនឹង sequence នេះ sequence របស់យើងនេះតោះណា copy sequence មកដាក់នេះមើលខ្ជិលហើយយើងដាក់ថា get ហើយយើងបើកវងកញ្ចក់យើងដាក់លេខ2ឥឡូវយើងសាកមកមើលវាចេញអីគេសាកមើលគ្នាយើងសាកមើលយើង print វាមកណាឥឡូវយើង print វាផ្លេច print យើងចង់បានយើង print វា print value ហើយខ្ញុំអត់ដាក់ខ្ញុំដាក់ថា yes ខ្ញុំដាក់ថា value at the index ខ្ញុំដាក់នេះបើខ្ញុំមើលសិនណាផ្លេចព្រោះអត់ចេញ value at the index index អីគេ index 2ស្មើថ្មមួយវា copy sequence របស់យើងវា copy value របស់យើងយកមកផាសទៅហ្នឹងមកតោះ print មកឃើញអីគេគ្នាយើងសាកមើលទេគេ คลิก3លោកគ្រូ បាទ ខ្ញុំរានទៅคลิก3លោក ទេឲ្យចម្រើនសាកមើល ខ្ញុំរានឃើញ21 អញ្ចឹង21បានពីណាលេខ3បានមកពីណានេះមានន័យថាម៉េចមានន័យថាយើង sequence នេះយើងយកយើង select យកពី sequence ខាងលើនេះយើងយកខ្ទង់ទី2ឃើញខ្ទង់ទី2 get to ហ្នឹងមានខ្ទង់ទី2ខ្ទង់ទី2ណានេះ1អានេះ1អានេះសំទោសអានេះ0 1 2នេះអញ្ចឹងគឺ21តើណាចុះបើយើង get 0អ្នកនរគ្នាអាច get 0មើលសាកមើល get 0ចេញប៉ុន្មានសាកមើលមើលតែយើងដូរដាក់0ដែរបាច់ដូរក៏បានដែរបើខ្ញុំដូរដាក់0មកឥឡូវឃើញ1អត់បានមកឃើញ1អត់បានមើលឃើញ1ឃើញអត់ ខ្ញុំរានឃើញ1 មួយលោកគ្រូ បាទឥឡូវទៀតថាអ្នកនរគ្នា get 10ណា get 10ចឹងអ្នកនរគ្នាដូរនេះមិនបាច់ដូរក៏បានបើយើងដូរទៅដើម្បីងាយស្រួលចុះ get 10ធ្វើបាននេះ get 10នេះ10របស់យើងបើនេះត្រូវអត់បានមកឃើញ101អត់តាមមើលមើលតាមមើលមើល
Đây này mà mất kênh rồi mua vậy Khơi là cô. thế đó nhầm ran mới kênh rồi mùi ở khơi nhất nhưng vô lắm nha kẹt thành nắng mini tha nhưng kẹt từ lỡ tung thì đọc bị thôi đó toàn hết toàn lại năng hết cái gì Bát cừu tuần. ok mẹ sum nuôi cái gì mẹ sum nuôi Chrome trên error. Trên error là cô. ở đi mà học gì mà nè ấy cái chuối cáiสมมติ Ba lúc cừu. เนี่ยสมมติไอ้อย่างนี้ปีมวยดาวผมบุญนั่นขยับขยับถ้าปีมวยดาวบุญnó hay là dân tập tiền là tung thì đọc rồi nè thôi bệnh miênขยับvì miên theo tung thì mấy nèขยับto đó to Khơi nhảy năng á cừu khơi nhảy. vô lại vô lắm vô lấy nè dân á anh nè giờ anh ấy dân miên thầm thìผมบุทีมใบขยับเนี่ยตรงทีมใบให้ยังตัวเตียงเราทีดอกมันเป็นเมียนในเว้ยเว้ยเมียนจะแต่เอาแต่ยังเตียงมาเนี่ยนะนี่ยังตอนนั้น Trên nhảy cừu trên nhảy. ok មានសំណួរគ្នាយើងអត់មានយើងសម្រាប់ប៉ុណ្ណឹងចាំមេរៀនចាំសប្តាហ៍ក្រោយសប្តាហ៍ក្រោយថ្ងៃគេយើងរៀនអត់រៀនទេថ្ងៃទី4គេរៀនអត់យើងចូលទៅក្នុងមេរៀនដែលយើងរៀនបាញ់វិញអានេះគ្រាន់តែយើងរំលឹកឡើងវិញទេណាបើអ្នកនរគ្នាមានពេលគ្នាយើងទៅមើលមេរៀនបន្ទាប់ពីនេះតោះណាឃើញមេរៀនអត់នេះអានេះគឺសតមេរៀនដែលខ្ញុំរៀនតាមហ្នឹងទេតោះណាអញ្ចឹងអ្នកនរគ្នាមានពេលនេះអានេះគឺ index ដែលយើងចាប់ដើមរៀនបាញ់មិញទេឃើញអត់ឃើញអត់តោះនេះគ្នាទៅអង្គុយរៀនមកណាតោះណាអញ្ចឹងសប្តាហ៍ក្រោយចាំយើងតណាយើងតពីហ្នឹងមកកុំអោយឥឡូវតក៏អត់ចប់ដែរណា